ដែលមិនជាប់ឆ្នោតមកធ្វើទីប្រឹក្សាឬជំនួយការតាមក្រសួងស្ថាប័នរដ្ឋាគឺដើម្បីលើកទឹកចិត្តឲ្យបន្តធ្វើការងាររហូតដល់ការបោះឆ្នោតជាតិឆ្នាំ2018លោករដ្ឋមន្ត្រីបានលើកឡើងដូចនេះនៅក្នុងពិធីតែងតាំងអគ្គនាយកថ្មីនៃតុលាការលោកសំរងស៊ីមន្ត្រីចូលស្រុកវិញដែរ ไปจะจนมีคมหาวจังมีคมหน้าแต่ความเคร่งเคร่าต่างๆนี้คุยว่าอายอ้อจำชัดปัจจัยต่อไปเรื่องจำชัดก้อนแล้วก็ต้องจังยืมหัวตับปีบปัจจุบันนี้ยังเติมแต่ไปตั้งความเคยจะใส่ที่ปรึกษาแต่ในใจถึงหัวตับปีปัจจุบัน
บางจังนึกว่าเป็นไรการที่เจ้าออกหรือการสักการเป็นใจเท้าตัวแม่โยชลังคาเอ๋มาปีกนักอาชีพจนสันนิษฐานใจเนี่ยจังเบียคงนายใจอ๋อหรือเพื่อจีกินลำซานซูนออกผมยังเคยเวียนนะว่าเสียบางไงช่างชอบที่เวียนคงสไตล์ด้อยมาแฝงไว้คือที่ปรึกษาบางฝันตาจีเวียนคงแต่แฝงเขายังจะมาเธอที่ปรึกษาใส่ที่คือคำนั้นคือกราบใจเยอะคือมักท้ามาเปรอะดับวัชนาวจะไปดังก้อนมีความเป็นกันจัดถือการตอนนั้นเป็นที่เลือกนายนุ๊กเนี่ยแต่เป็นสารจอเขาเนี่ยอักยึดนามุ่งถึงยุ่งอักยึดยังสิ้นสุดเพราะด่าเล็กอักยุ่งยิ่งนั่นที่จะไม่สุดคนบางมาไตรมิจฉายึดกลายนั่งที่มันบ่นตั้งนานอันเป็นน้ำยึดยุ่งมาออกหายไอ้คนปัจฉนาเขายึดยุ่งน้ำยึดแต่ตะสูงหันไปเจงมือยึดตั้งแต่ที่นายโยกการยึดฉลามกระต่ายกระดาษตอนนั้นไอ้มีรู้ยึดมันอักเพราะแต่การมันความเพียรตะการเออหรือมันไม่จะเนี่ยแต่ก็อักเพียรแต่เจงสไตรน้ำหายก็อักตื่นเต้นตั้งแต่กับเอายึดไอ้นั่นคือยึดอักมาจะสู้ที่ถ้าหาดูสักอย่างไม่ยังจะแนะนำความยืนนี่จะถึงสายความยืนไหนนั่นนายกทันเกตกาบัชนาปะประชังวิ่งถาบันดังดาวโกจบบอปะเดซัดมันสแตทลอสเซตเต้กราวปิโกจบบอเจงสิกได้ประกาศปะเดซัดบันดังระบักคณะปะประชังอดับบุญบันดังประเทศนายกทันเกตกาบัชนาระบักคณะปะบันลึกลางถาบันดังแตงนุ่มมันทลอสเซตหรือพอดการกำหนดระบักฉบับแตงอ่อนุตีปีปลัวคณะปะประชังบันทึกตรมเตร์ตตามนิติวิธีฉบับบัชนาคมสังกัดซึ่งเพเรอริกาประเทศในยุคทานกิจการบอชนอตหนึ่งนิติกรรมในคณะปะสองครูจิตลูกไซเมย์สุเพรีบานทลายประวัติชุบรังอันดาจิตในทั้งไงตีดับประมุ่ยมีทุนาท้าขนงจำนำบันดังดากโจบอบานปะดิสัตนุเมียนมวยจำนวนทุ่มเหมือนตราบานทลอสเตหายขนงนุเมียนบันดังมวยจีบันดังดอจำนวนจำรักคลางบพอดดาสทัดเนขนงขาดไรแวงลูกไซเป็นเจ้าท่าขนงคมมวยในขาดไรแวงสำเร็จนาจันชนะเนียตาปรำไปสำเร็จแต่ปนอตืบคณะปะประช่างพัดดังอเมียนการรอบหลังเว้นหายบ่าวเมียนการอบหลังเว้นโดยคมคลาบเตียนุคณะปะประช่างหนึ่งเชียลูกหอบปุถีเนี่ยน้องปีกโจบอบันทลายปราเวชุบารังอันตรชีตในทั้งไงสกติดาประมุ่ยมีทุนาท้าบันดังดาทลอสเซตหรือพอดกากับนรบชบับนุคือดาซาตายคณะปะประช่างเหมือนบานพัดดังเตตานธนานุกรอมปีคมสังกัดแต่บาจิพัดดังเมื่อโจบอเนื้อไอพนุ่มเป่งตะวิ่งส่วนเจ้าท้าในทั้งไงตีดาประมีทุนาโจบอบันสำรัดจาปะในซาตบันดังจำนวนดับบุญนองจำนำบันดังดับประมุ่ยระบกนาปะสังครุจิตได้พัดดังบันโตเมื่อปีบันดาค่าจำนวนประมุ่ยดับใบอ่อนเมียนการรบสนับชนะหลังเวงการสำราญปะในซาตนี้ได้ซาตัดบันดังแต่งนู่ตระบาทลอดเซตในการพัดดังนึ่งบันดังเซนเตียโกโจบอกับปุ้งดอสไลตามในเตวิธีจุ่มปูบันดังจำนวนปีเตียโกโจบอบานสำราญจ่องเกตมวยบันดังนึ่งเพื่อลิขิตชูนำนังจำนวนมวยบันดังบันดังได้โกโจบอจ่องเกตจำนวนมวยบันดังกู้นักนองขาดสวายเลี้ยงนึ่งบันดังได้โกโจบอสำราญจังคัดชูดำนังมีนเนื้อขนมขาดของปุงท่มจำนวนมวยบันดังจำปูการสำรักจาปะในศาสตร์บันดังแตงนุเมียนในท่าโกโจบอบัดพลอยต่อว่าจมพัวบันดังแตงนุหายนี่บัดตามเนี่ยน้องเปี้ยโกโจบอบาตุใบจีโกโจบอบัดพลอยต่อว่าจมพัวบันดังแตงนุก็ได้ตาลุกใส่เมย์สุธีรีบานสนาสมัยโกโจบอจัดการบันดังมวยจำนวนเตี้ยระบกคณะปะสองครูเชียดได้พัดดังมอปีขาดซีมเรียบกลมปุงสปื้อตะก้าหนึ่งขาดกันด้าวจีดามริรัฐบิบาลกรุงนึงตมและทับิกาเชียงปรำปีเลียนดลาดำใบอปธรรมดาวมนตรีริชกาในครองปิธีบนประชุมบรรยเปิลคำมกนี้โดยจำนวนประอปธรรมสมานึงประอปธรรมโดยจูลชนำขมายได้นี่คือจีสิกได้สมราชอรบาลุคนไซในขนงเกตประจุมคณะรัฐมนตรีบัญเจดอยรัฐมนตรีกระทรวงปอดนินสมัญเจธาบาปไอตามสราจรบริรัฐปิบาลคือประอปธรรมรัฐมนตรีราชการในขนงพิธีบรรจุชนำขมายคือขนงมณีตุลบันประเมินเรียจึงสมเด็จมักจะมีจุนปีปอดมินอันตรายจิตวิญญาณน้องประดามในยีปีรูซีหนึ่งซีรีกระทรวงการปีจิตรูซีบานประกาศทากาวีประหารในกองอากาศรูซีตือเลตีรวมประชุมในกรมเนี่ยดักนอมระบอองการรัฐอิสลามในกบายกรงซีรีรักกาอาจบรรดาลเอามีคลองทมบมพดระบอองการนี้ชมูอับบูบาอัลบาดาดีทะเลคลุนสลับแต่มาดองดำเนินนี้ซับซ้ายในทะเลสกติดาประมุ่ยมิถุนาดอยกรุบแต่ตีพเนงีปอดมินรูซีสมสดับใกล้ชายาริกาพิมุสกูตามที่ได้จูนดำเนินระบอกระทรวงการพิจิตรุสีปฏิบัติการวีประมาณนี้ตรบันมุ่งเป็นในกนานาทริตชลองโจลไทยมาให้ประมูลอุสเพียดาวยุนหอจำบางฤาษีตุ่มนึกตุ่มนึกทนสุคอยสามสบูรหนึ่งสุคอยสามสปรัมตื่นจอมเรืออาเกียเจตีได้เป็นอุปประเตอร์ใกล้ประชุมในชนะดังนอมองการรถอิสลาม
អគ្គនាយកដ្ឋានទៅបងជីក្រុងរាកាជាក្រុងដែនអំណាចដ៏ធំចុងក្រោយរបស់អង្គការភីដែនយុំនេះនៅលើដែនដីស៊ីរីកម្មវត្ថុកិច្ចប្រជុំនោះគឺបញ្ហារោគច្រកផ្លូវដកថយនៃអង្គភាពតពុភីក្រសួងការពារជាតិក៏បានឲ្យដឹងថាក្នុងដំណើរប្រតិទិននៃការវាយប្រហារនោះមានកំទេចពួកមេវិជាការជាន់ខ្ពស់ដែលជាសមាជិកនៃអ្វីដែលហៅថាក្រុមប្រឹក្សាយោធារដ្ឋអ៊ីស្លាមព្រមទាំងពួកប្រធានកងថ្នាក់មជ្ឈុំប្រមាណ30នាក់ នឹងអង្គរៈពួកគេរហូតដល់300នាក់ក្រសួងការពារជាតិរុស្ស៊ីលំអិតថាបានវត្តមានក្នុងកិច្ចប្រជុំនោះក៏ទាំងមានខ្លងធំបំផុតនៃរដ្ឋអ៊ីស្លាមឈ្មោះអាប៊ូបាក្រអាល់បាក់ដាឌីដែលច្បាស់ជាមិនអាចគេចផុតពីការឆ្លាក់ខ្លួនស្លាប់ដោយការវាយប្រហារនោះឡើយកំពុងតែត្រូវតាមដានពីនិតបញ្ជារោគការពិតតាមរយៈប្រភពផ្លៃៗតាមទិន្នន័យពួកយោធារុស្ស៊ីទាំងមេដឹកនាំជ្រុលនិយមខ្លះទៀតដែលបានវត្តមានក្នុងកិច្ចប្រជុំនោះក៏បានត្រ
ដែលបានបញ្ជាក់ថាមានការបញ្ជាក់ឡើយ បន្ទាប់ពីច្បាប់ធានារ៉ាប់រងសុខភាពនិងកិច្ចព្រមព្រៀងអាកាសធាតុនៅថ្ងៃសុក្រនេះលោកដូណាល់ត្រាំនឹងត្រូវថ្លែងសន្ទរកថាមួយនៅក្នុងអត្ថន័យលោកចៅនយោបាយដែលជាស្នាដៃរបស់លោកបារ៉ាអូបាម៉ាមួយទៀតគឺទំនាក់ទំនងជាមួយនឹងគួយបាបើតាមអ្នកទទួលខុសត្រូវអាមេរិកលោកប្រធានាធិបតីត្រាំនឹងចេញវិធានការមួយចំនួនដើម្បីបង្អាក់នៅរាល់អ្វីដែលជាស្នាដៃសម្រេចបានជាប្រវត្តិសាស្ត្ររវាងរដ្ឋបាលអាមេរិករបស់លោ
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតនិងនីតិកម្មនៃគណៈបក្សសង្គ្រោះជាតិលោកស្រីសុខអតវិញ្ញាណដូចនេះយើងនឹងវិលមកស្ដាប់បទអន្តរកម្មរបស់អៀងសុកមីនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងនាពេលបន្តិចទៀតនេះ នៅក្នុងប្រទេសចិនហេតុការណ៍ផ្ទុះគ្រាប់បែកមួយបានកើតឡើងកាលពីថ្ងៃប្រហ័សទី15មិថុនាម្សិលមិញនៅចំពីមុខសាលាមត្តេយ៍មួយនៅភូមិខាងកើតប្រទេសចិនដែលបណ្ដាលឲ្យស្លាប់មនុស្ស8នាក់និងរងរបួសជនចំនួន63នាក់ផ្សេងទៀតយោងតាមអាជ្ញាធរនៅក្នុងតំបន់គ្រាប់បែកផ្ទុះនេះត្រូវបានឆ្នៃប្រឌិតឡើងដោយយុវជនមានជំងឺសរសៃប្រសាទម្នាក់ដែលត្រូវបានស្លាប់នៅក្នុងការផ្ទុះគ្រាប់បែកនេះដែរយើងស្ដាប់នួយបណ្ណាដេត សំភារៈផ្ទុះត្រូវបានគេរកឃើញនៅក្នុងលំនៅឋានរបស់យុវជនអាយុ22ឆ្នាំដែលមានជំងឺសរសៃប្រសាទនោះនេះជាការគូបញ្ជារបស់អាជ្ញាធរនៅក្នុងតូចមួយនៅហ្វេងឆុងភូមិខាងកើតប្រទេសចិនដែលជាកន្លែងកើតសោកនាដកម្មប្រព័ន្ធផ្សព្វផ្សាយព័ត៌មានចិនវិញបានជូនដំណឹងប្រាប់ថាការផ្ទុះនេះបង្កឡើងដោយបំពង់អូស្មានមួយដែលប្រើប្រាស់ដោយអ្នកលក់ម្ហូបអាហារមួយកន្លែងនៅតាមដងផ្លូវសារព័ត៌មានចិនជាច្រើនក៏បាន ផ្សព្វផ្សាយដែរនៅរូបភាពនានាបង្ហាញពីជនរងគ្រោះជាច្រើននៅដេករណូក្រណៃលើដីក្រោយការផ្ទុះហើយក្នុងចំណោមនោះជនរងគ្រោះខ្លះៗសន្លប់ឥតដឹងខ្លួនឬក៏មានសម្លៀកបំពាក់អស់ហើយរយ៉ៃរូបភាពមួយទៀតបង្ហាញពីស្ត្រីម្នាក់ដែលអង្គុយអោបរឹតកូនស្រីតូចរបស់គាត់នៅក្នុងដៃទាំងពីរយំស្រែកទាំងម៉ែទាំងកូនដោយការភិតភ័យស្លន់ស្លោនៅថ្ងៃសុខនេះក្រុមប៉ូលីសចិនបានមានពាក់ស្រោមផ្លាស្ទិកពណ៌ខៀវដើម្បីការពារពីល
RFP ថានៅសាលារៀនមតៃនេះ កូនក្មេងៗដែលចោះឈ្មោះចូលរៀនមានចំនួនរាប់រយនាក់រីឯជនរងគ្រោះស្លាប់វិញមានភិជ្ជរើនគឺជាបណ្ដាជនដែលមកក្នុងចាំទទួលយកកូនៗរបស់ពួកគេនៅពេលចេញពីសាលារៀនអញ្ញាធននៅក្នុងតំបន់បានអះអាងបញ្ជាក់ថាជាសំឡងល្អកូនសិស្សនិងគ្រូបង្រៀននៅក្នុងពេលផ្ទុះគ្រាប់នោះស្ថិតនៅក្នុងថ្នាក់រៀនយ៉ាងអស់គ្នាដូច្នេះហើយបានជាពុំមាននរណាម្នាក់រងគ្រោះថ្នាក់ ក្រោយពីអបដិហេតុនេះមករដ្ឋមន្ត្រីក្រសួងសន្តិសុខសាធារណជនបានចេញបញ្ជាឲ្យបើកការអង្កេតជាបន្តមួយដើម្បីរកមូលហេតុនៃសោកនាដកម្មនិងតម្រូវឲ្យមានការពង្រឹងត្រួតពិនិត្យឲ្យបានម៉ត់ចត់ជាទីបំផុតនៅគ្រប់ទីកន្លែងណាដែលប្រកបដោយហានិភ័យខ្ពស់និងជាពិសេសនៅទីកន្លែងដែលមានប្រជាជនយ៉ាងកកកុញ ចំណែករបបសិទ្ធិថៃបានប្រកាសនៅថ្ងៃសុក្រនេះហាមឃាត់សកម្មជនប្រជាធិបតេយ្យមិនឲ្យជួបជុំគ្នារំលឹកខួបបដិវត្តន៍ផ្ដួលរំលំរបបរាជានិយមបដិការកាលពីឆ្នាំ1930សកន្លងមកពិធីរំលឹកខួបបដិវត្តន៍ឆ្នាំ1930នេះតែងតែត្រូវបានសកម្មជនប្រជាធិបតេយ្យថៃរៀបចំធ្វើឡើងតាមរយៈការជួបជុំគ្នានៅទីលានមួយនៅក្នុងទីក្រុងបាងកកដែលពីមុនធ្លាប់មានស្លាករំលឹកបដិវត្តន៍ក៏ប៉ុន្តែស្លាកនេះត្រូវបានគេដកចេញកាលពីខែមេសា
ដែលបានចាប់ខ្លួនអ្នកដឹកនាំរឿងនៅក្នុងសហគមន៍ខ្មែរនៅក្នុងខេត្តកណ្ដាលដោយចំនួនមកវិញនៅស្លាកដែលមានសរសេរអត្ថន័យលើកដំកើងព្រះមហាក្សត្រ យមជ្ឈបពតមានអន្តរជាតិនិយាយពីអ្នកកសែតភូមិមេអ្នកត្រូវអញ្ញាធរចាប់ឃុំខ្លួនក្រោយពីបានចុះផ្សាយលើទំព័រ ដែលកើតចេញពីការបោះឆ្នោតប្រជាធិបតេយ្យសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិលើភូមិនិងត្រូវបានលើកដំកើង Mitsubarang RFI, Phnumping 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Prasianu Nang Kampong Cham 94.5 MHz. លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយហេងឧត្តមនៅថ្ងៃនេះឧត្តមបានសម្ភាសន៍វិជ្ជបណ្ឌិតហ្វ្រង់ស័រ ហ្សាវីយេរូ លើកឡើងពីពលរដ្ឋស្រុកទឹកឈូខេត្តកំពតត្អូនត្អែពីការទទួលសេវាមិនល្អពីអាជ្ញាធរនៅក្នុងរឿងអគ្គិសនីទឹកស្អាតជាដើមនឹងជុំបញ្ចប់នៃកម្មវិធីរបស់យើងគឺជានាទីសហគមន៍ខ្មែររបស់ឈៀងបុផាពីទីក្រុងប៉ារី ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីហេតុអ្វីលោកដូណាល់ត្រាំចង់ប្តូរនយោបាយអាមេរិកជាមួយនឹងគួយបាជំនាញព័ត៌មាននេះយើងមានបាត់អន្តរការគុំពីអៀងសុកមិញជម្រាបសួរសុកមិញ ចាក់ជំរាបសួរសុផាន់សុកមិញបន្ទាប់ពីច្បាប់ធានារ៉ាប់រងសុខភាពនិងកិច្ចព្រមព្រៀងអាកាសធាតុលោកដូណាល់ត្រាំគ្រងនឹងលុបចោលនយោបាយដែលជាស្នាដៃរបស់លោកបារ៉ាអូបាម៉ាមួយទៀតគឺទំនាក់ទំនងជាមួយនឹងគួយបាកាលពីពីរឆ្នាំមុនប្រវត្តិសាស្ត្របានកត់ត្រាការភ្ជាប់ទំនាក់ទំនងនឹងគ្នាឡើងវិញរវាងអតីតគូសត្រូវកន្លះសតវត្សមកនេះក៏ប៉ុន្តែនៅថ្ងៃនេះអាមេរិកក្រោមការដឹកនាំរបស់លោកប្រធានាធិបតីដូណាល់
ដែលលោកជាស្នាដៃរបស់លោកអូបាម៉ាក៏ដូចជាការលុបចោលច្បាប់ធានារ៉ាប់រងសុខភាពនិងកិច្ចព្រមព្រៀងអាកាសធាតុដែលសុទ្ធសឹងតែជាប្រធានបទសំខាន់ធំៗដែលលោកដូណាល់ត្រាំបានប្រកាសនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីម្ល៉េះដូច្នេះសព្វ័នចម្លើយទី 1 លោកត្រាំចង់លោកត្រាំចង់ផ្ដាច់អះម្សិលមិញសុភ័ណ្ឌដឹងទេលោកត្រាំបានប្រកាសបិទអនុក្រឹត្យមួយទៀតរបស់លោកអូបាម៉ាដែលអនុគ្រោះឲ្យអន្តរប្រវេសន៍ខុសច្បាប់បន្តស្នាក់នៅក្នុងទឹកដីអាមេរិកបានប្រសិនបើពួកគេមានកូនកើតនៅលើទឹកដីអាមេរិកនិងមានសិទ្ធិអាមេរិកដើម្បីកុំឲ្យជាការបំបីបំបាក់គ្រួសារហើយនៅថ្ងៃនេះទៀតលោកត្រូវសើរើទំនាក់ទំនងជាមួយនឹងគួយបាពីព្រោះវាគឺជាមធ្យោបាយដ៏ងាយបំផុតសម្រាប់បង្ហ
ដែលបានបញ្ជាក់ថាលោកបានប្រឆាំងនឹងរបបដឹកនាំ គួយបាដោយត្រកូលកាស្ត្រូនិយាយជារួមពួកគេនឹងរដ្ឋបាលលោកអូបាម៉ាសំទោសលោកដូណាល់ត្រាំមានយល់ថានយោបាយបើកចំហជាមួយនឹងគួយបារបស់លោកអូបាម៉ាមានលក្ខណៈធូររលុងជ្រុលពេកហើយដូច្នេះហើយបានជាអាមេរិកត្រូវតែសើរើពីនិតមើលចំហរបស់ខ្លួនឡើងវិញត្រូវសើរើសំណុំរឿងនេះព្រោះតែចង់រឹតបន្តឹងនឹងដាក់សម្ពាធគួយបាដើម្បីឲ្យគួយបាបានគោរពសិទ្ធិមនុស្សនិងចេះគោរពតម្លៃលទ្ធិប្រជាធិបតេយ្យខ្លះ ចា អញ្ចឹងតើលោកត្រាំនឹងចាត់វិធានការជាក់ស្ដែងយ៉ាងណាខ្លះប្រឆាំងនឹងគួយបា
ចក្រភពនៅពេលនេះម៉ោងនេះលោកត្រាំមិនទាន់បានចេញថ្លែងសន្ទរកថាលំអិតអំពីគោលនយោបាយរបស់លោកចំពោះគួយបាននៅឡើយទេប៉ុន្តែវិធានការរបស់លោកត្រាំទំនងជានឹងមិនសូវជាដាច់ខាតខ្លាំងដោយដែលលោកធ្លាប់ប្រកាសនៅក្នុងសម័យបោះឆ្នោតដែលដល់ថ្នាក់សន្យាថាត្រូវលុបចោលទាំងស្រុងអ្វីដែលជាស្នាដៃរបស់លោកអូបាម៉ានោះឡើយលោកត្រាំទំនងជាត្រូវប្រកាន់ជំហរមានតម្រឹមហេតុការណ៍ទៅប៉ុណ្ណោះ តាមការពិតទៅលោកក៏បានយល់និងដឹងដែរអំពីផលប្រយោជន៍ពាណិជ្ជកម្មដែលជាផ្លែផ្កានៃនយោបាយបើកចំហររកគួយបាននោះពីព្រោះមានក្រុមហ៊ុនអាមេរិកច្រើនណាស់បានទៅដាក់ទុននៅបោះទីតាំងរកស៊ីនៅគួយបាដូច្នេះហើយបានជាទំនាក់ទំនងការទូតរវាងអតីតគូស្រ្តីទាំងពីរដែលទើបតែនឹងភ្ជាប់គ្នាឡើងវិញកាលពីឆ្នាំ2019នោះនឹងមិនត្រូវប៉ះពាល់ទេគឺត្រូវរក្សាទុកនៅដដែលឯការហោះហើរផ្លូវអាកាសនិងផ្លូវទឹក ក៏ទំនងជានឹងមិនត្រូវប៉ះពាល់ដោយវិធានការថ្មីរបស់លោកត្រាំនៅថ្ងៃនេះដែរបើតាមអ្នកទទួលខុសត្រូវអាមេរិកនៅក្នុងសន្តរកថាថ្ងៃនេះពីទីក្រុងមីអាមីលោកត្រាំទំនងជានឹងត្រូវប្រកាសអនុវត្តការកំហិតការធ្វើដំណើរទៅមកគីបាឲ្យបានតឹងតែងបំផុតនិងប្រកាសហាមឃាត់មិនឲ្យមានការចុះកិច្ចសន្យារកស៊ីកិច្ចការសន្យាហិរញ្ញវត្ថុជាមួយនឹងក្រុមហ៊ុនគីបាណាដែលត្រួតត្រាដោយយោធា ហើយក៏បញ្ហាជាអាចនឹងមានការប្រកាសជំហរប្រឆាំងនឹងការដកទណ្ឌកម្មចេញពីគួយបាផងចាសសុកមិញប៉ុន្តែវិធានការពីរនេះអាចបន្ធប់ដង្ហើមសេដ្ឋកិច្ចគួយបាបានមិនថាអញ្ចឹងចាយើងប្រហែលយ៉ាងហើយពីពួកថានៅគួយបាសុភ័ណ្ឌនឹងទេទេសចរគឺជាវិស័យដ៏សំខាន់គឺជាដង្ហើមស្លាប់រស់នៃសេដ្ឋកិច្ចវិស័យនេះបានរីករាលដាលខ្លាំងណាស់តាំងតែពីមានការភ្ជាប់ទំនាក់ទំនងការទូតជាមួយនឹងអាមេរិកមកចំនួនទេសចរអាមេរិកទៅលេងគួយបាបាន
ពីប្រសិទ្ធផលដឹកស្រាប់ហើយថាយោធាគឺមានមុខនៅគឺស្ទើគ្រប់វិស័យទាំងអស់ដឹកនាំគ្រប់វិស័យធំធំជាពិសេសវិស័យទេសចរតែម្ដងយោធាចាត់ចែងទាំងអស់ក្រុមហ៊ុនអាកាសចរសន្តាគារភូជាឋានព្រមទាំងហាងធំធំជាដើមឡើយ ដូច្នេះគេពិបាកនឹងវាយតម្លៃអំពីផលវិបាកដែលបង្កឡើងដោយវិធានការរដ្ឋបន្ទឹងរបស់លោកត្រាំនេះណាឯដទីប្រសាររបស់លោកអូបាម៉ាដែលជាអ្នកឈ្មោះឈ្មោះខ្លាំងនៅក្នុងការបង្ខិតអាមេរិកឲ្យបានចាប់ដៃជាមួយនឹងគុយបាឡើងវិញនេះយល់ថារាល់វិធានការកំហិតការធ្វើដំណើរទូកក្នុងកម្រិតណាក៏ដោយក៏នឹងអាចធ្វើឲ្យប៉ះពាល់ដល់ផ្ទាល់និងដល់ប្រយោជន៍ដល់ពលរដ្ឋគុយបានឹងដល់អ្នកដែលរកស៊ីតូចតាចហើយ ម្យ៉ាងវិទ្យាបាននិយាយពីខាងនយោបាយគឺបានត្រឹមតែបង្កើនហានិភ័យដោយជំរុញច្រានគុយបាឲ្យងាកទៅរកចិននិងរុស្ស៊ីជាថ្មីឡើងវិញបន្ថែមទៀតតែប៉ុណ្ណោះអគុណសុកមែងចំពោះបទអន្តរកម្មនៅថ្ងៃនេះកម្មវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ 100% ជាផលិតផល PPM និង Confirel ហើយចែកចាយដោយក្រុមហ៊ុន DKSH ថាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិវិជ័យដំបងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវិញជូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដោយភ្នាក់ងារជាតិនិងអន្តរជាតិសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS និងថ្នាំផ្សិតត្រីកូដេម៉ាប្រើថ្នាំផ្សិតត្រីកូដេម៉ាចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមទាក់ទងលេខទូរស័ព្ទ 012-588-135 និង 012-599-246 កងតោះភ្លឹងដើរលឿនគ្មានទឹកស្អាតប្រើប្រាស់អញ្ញាធមមិនស៊ូស្ទីដោះស្រាយបញ្ហាពួកគាត់គឺជាអ្វីដែលបានលើកឡើងដោយពលរដ្ឋមួយចំនួននៅក្នុងឃុំថ្មីស្រុកទឹកឈូខេត្តកំពតប្រជាពលរដ្ឋមិនពេញចិត្តភាពអសកម្មទាំងនោះទេពីព្រោះប៉ះពាល់ដល់ជីវភាពរស់នៅរបស់ពួកគាត់សមាជិកស្ថាប័នយកការរបស់ដំណើរវិញមានចំណាយត្រឹមតែ 7-8 គីឡូម៉ែត្រពីទីរួមខេត្តកំពតប្រជាពលរដ្ឋនៅក្នុងឃុំថ្មីស្រុកទឹកឈូម
ដែលមានបញ្ហាសំខាន់ដែលពលរដ្ឋនិយាយថាមន្ត្រីផ្ដល់សេវាមិនល្អរួមមានបញ្ហាអគ្គិសនីបញ្ហាទឹកស្អាតនិងការដែលអាជ្ញាធរមិនសូវយកចិត្តទុកដាក់ពីសុខទុក្ខរបស់ពួកគាត់ជាដើម
ជាស្ត្រីមានផ្ទះដែលរស់នៅជាមួយនឹងម្ដាយជាស្ត្រីមេម៉ាយនៅក្រមដំបូលផ្ទះមួយខ្នងនៅជាប់នឹងផ្លូវជាតិលេខ3គាត់បាននិយាយថារយៈពេលប្រហែល1ខែមកនេះគឺនៅពេលដែលក្រុមហ៊ុនអគ្គិសនីទឹកឈូបានបញ្ចុះតម្លៃភ្លើងតែបែរជាកុងតឺភ្លើងរបស់អ្នកស្រុកដើរលឿនខុសធម្មតាទៅវិញខុសធម្មតាដោយសារតែការប្រើប្រាស់នៅដដែលតែបរិមាណប្រើប្រាស់បានកើនឡើងច្រើនគីឡូវ៉ាត់ដែលធ្វើឲ្យការចំណាយរបស់ពលរដ្ឋទៅ
chăng bọc mạch sền sệt chăng á là phê chăng hơi ai vừa lang cái lỗ tầm lái đỏ tai dương của bạn hạt này cái lỗ cái ai trong tầm lái ai hơi tai ở chùm nuôn cái lỗ nó mới sền cha trong tầm lái cái lỗ sền tận đây nó ta tận đây nó cho bơ ông má tha ở đập cái lỗ chiên mà phay cái lỗ giang can phay chiên lang đỏ sai sập nhưng chăng to ba toàn là ai bong sợ ai khác bằng ở sền mấy tu tu nắng hay cái niệm tu nắng năm mái ở năm tề hay chăng ốt cả ấp thằng hao đặt thằng một plan phép ai chào tề cái hai tay cả láng cả lô mỏm mày ai chim mà chúng bong mặc hai ở cả màn được mập chúng nhung đập cả lô chiến bạn nhung tầm sao á đo một thay cả lô chiến thì tôi nhung cả thà đấy tại làng đo sam cho nó đo phải chắc là thợ ban chia bộ rót đại đấy cá tôi anh ai được bộ rót chung bộ công tơ phượng đào lửa ní nhung bàn lửa pi bộ rót trần tiệt nơi cầm tiệt mực non tiết menu bay bốn nhẹ bàn chơi chơi kia phụ quát bàn dược vì cai bạt prapra tức mộc tiền tuột khởi thà cà prapra công tơ đào lườn khó thoa mà đà lấy bài nhớ tôi bao nhóm bàn dược bằng kia hả lấy bạc kia tôi bao nhóm nữa bạc kia ăn mặn à bạc kia này bạc kia tôi bao nhóm tiệt nhà bằng nâng cầm hôn đấy nâng này với tha mồm mồm tay lỗ bị lụt chỉ đàn mặc hai nhóm à buồn mờn chia ngay chẳng ngó nhóm ở sau phá chán mơ là tôi hay miền khác là u đài ngọt thà tè kế cho tại tè cốt ở chỗ chà miền trắng tè nhóm phá mà đóng ở phùm mùi phoa chèm đóng ở bầy phoa chèm đóng ở phùm mùi ở mơn chiêng chất tì mơn này chân và tam chân đừng mạch ra và chú tè nhọn miền tù tù miền em còn ở đất lưng thì tôi hay chú ca tam bay đồng diễm tam bay ô hân lấy ra và chân ba là đôi lâu cũng xong ấy kia mặc lụa tập trăm rồi dương này là lan mùi hỏi chiên lâu phải lo chiên thau ấy cả muốn mà mơn ti quán lâu van đi cho ôi đào ăn cả muốn mà mơn ti quán à mà quán ti rồi nơi tam khu mùi chùm nuôn khăn ông sọc tập chu khai cầm bột đại nơi mình ngài còn man pi vi ri aki sinh đi cầm trái cầm hôn ai cái chuẩn mũi chùm thả aki sinh đi tập chu chỉ đẹp cốt cung sê và aki sinh đi đọt bộ đoạn tụ bày chỉ đồng bọn ní nơi chật cân lại phần lật tham một bộ lạc kỳ xin ní bì vì đi lạc kỳ xin ní cầm trái tại đồng lại bảo bạc lương là bộ rọt khăn xã cùng ní mình thao chuyện đồng bọn xế nụ tì mình tên tới bộ rọt chỉ trả ơn có mình bán đừng cho bác bì đồng lại lương ní bộ rọt khá bán ní dây thả lương 10 kỳ lô thả lại bàm bì rồi đìa khá thả chương bồn rồi đìa bằng nọ bồn hỏi chất mãn bà lỗi cao mà cái lỗ một cái loại cao chẳng á tam tầm lấy bơ phá tích cái thang cái lỗ ai xin tích thai chán cái lỗ nó cũng phá rồi bơ dân phá ở hơi sai sắp cái lỗ hai sắp cái lỗ ấy nâng tấu mà cái lỗ cũng phá rồi hay bơ tha phá ở tích của mùi rối tam rồi ấy tam nắng nhưng chẳng có cái đạt lớn nhà mà đẹp của mán đạt nó nhầm chẳng nhạc lá phá ở hơi tam đọc cái lỗ chó kê cắt thật bơ tha cần phá rối về ớ chứ cắt cái đá là ớ cho tiệt tiệt hay dân phá chán cái gì dân chán không chung áo khẩn năng hệ chăng to ba thoảng năng Đã tớ nâng nằm lại lượng đi tờ bán bộc lực ở kỳ xin đi cầm hồn tực chú cháu lời thả Như rốt mà nơi nâng ní mình lạc khăn buôn lạc khăn bóng bật lạc lớn bạc bạc tì xôn cơ lô đó bay cơ lô nâng dân xích con trăm rồi bóng chắc tì buôn cơ lô đó đọc cơ lô nâng buôn hồi tạp bóng và chặt đi đập môi lô đó hai sấp lô anh đang cùng môi đập bằng chặt đi hai sấp môi lô lan tới anh đang cố gắng kết một cái loại cây bằng cái loại này cứ khang rót nè cần lót ở lượng chăng bằng chỉ cả con sông co rót thà bị ba cầm với chiếc bàn bánh trâu đầm lại ở kỳ sinh lý chặt bị đằng khai mê sa nam pi pòn đắp rầm pi mộc cả bánh trâu đầm lại ở kỳ sinh lý miền xâm nhập nè prapra krom hai sấp kilo vạn máu cho pi pram pi rồi ria rư pram bay rồi ria mộc trầm pram mùi rồi đọp ria chấm pu nhà to bằng nán chiết, nâng nhà prapra cầu đọt kilowatt một nơi trầm buôn rồi tại sập rìa vinh. Chỉ cả cho lời top chung phu cả tờ ôn tại ai rồi bỏ bị chìm rót nơi khung thầm mây sọc tực chú khai công bột nỉ vinh, một lực ở kỳ sinh y tực chú, mình nhạc bàn dây tha. Chỉ phần cá cầm hôn mình sư tự tụ bàn cả tòa và nà mối bì bò rót rương công tơ lương đá lương nơi tế. Còn bằng tay, bà sân chỉ miên cầm hôn nâng chọc bình
nhật mưa phim bờ tam đầm nang cầm hốn đi dây thà cần long móc miền mũi cả rần này pi cả rần này đáy đại bờ rót bàn đằng hỏi nợ pi đại cầm hốn cho tới pi nhật mưa khơi thà bằng cho trái cây những cây mùa hè tờ cất mua cất trái thì bằng cất trái chén chúng cá cất nước nông trẻ con những tâm bệ cất khô vậy chẳng bằng sài cất khô vậy chẳng sạt ở tầm miền cứ những cho trái rồi bằng cây pi bánh hạt lương nợ miền bánh hạt tự tiệt bạch bón bạch chiều bờ rót nước nông khùng thay ទឹកឈូខេត្តកំពតដែលមានចំងាយមិនឆ្ងាយពីទីរួមខេត្តកំពតនោះມັນមានទឹកស្អាតប្រើប្រាស់នោះទេបរិវត្តបានប្រើទឹកកណ្ដូងនិងទឹកដែលគេដឹកលក់តាមផ្លូវភ្លើងវាពិបាកតែប៉ុណ្្នឹងឯងភ្លើងបានមកដល់គេបច្ចុះតម្លៃឲ្យយើងហើយគីឡូវាបុកឡើងហើយពេលមានបញ្ហាទេមកអត់មកទេថាចេះថាចុះអត់មកហើយទឹកយើងត្រូវទិញគេទឹកទិញខ្ញុំព្រោះខ្ញុំអត់អ្នកដឹកអត់មានអីដឹកខ្ញុំម៉ាយពីអ្នកម៉ាក់ខ្ញុំយកបីអ្នកមើលចៅ ដល់ពេលហើយយើងទិញគេមកគោយន្តសាមសិបកដុងនោះមកមើលប្រាំតាដឹកពីគោយន្តបីមើលហ្នឹងថាតែកន្លះខែទេពីបីអ្នកហ្នឹងថានេះអត់មានប្រភពទឹកប្រភពទឹកមានថាតាពាំងមួយទៅយើងឆ្លងបងឆ្លងក៏អត់កើតខាងនេះជីងដងទៅវាប្រៃហើយពីដងទៅដងអង្គចាអត់ផ្ទះខ្ញុំអត់មានដងដាក់ខ្សែថ្ងៃដាក់ធុងទៅគោយើងហ្នឹងហែយើងគ្រឿងទឹកហ្នឹងពិបាកហ្មង សួរតាភ្លៀងចឹងឯងថ្លងទឹកភ្លៀងនេះគ្រាន់តែជាសម្លេងខ្លះរបស់បរតដែលនិយាយពីការលំបាកក្នុងការទទួលសេវាល្អពីអាជ្ញាធរតែប៉ុណ្ណោះបរតនៅក្នុងឃុំថ្មីស្រុកទឹកឈូខេត្តកំពតសប្បាយចិត្តនៅពេលដែលបាននិយាយបញ្ហានេះប្រាប់មជ្ឈមណ្ឌលអន្តរជាតិត្បិតអីពួកគាត់រងចាំអ្នកកសែតជាច្រើនខែថ្ងៃបង្ហើយដែលចុះទៅដល់មូលដ្ឋានគាត់ខ្ញុំហៅអ្នកកសែតយូរហើយគ្មានអ្នកណាមកសួរយើងទេសូម្បីតែមុនណាខ្មោចិន
ở chỗ cái năng kia ắt cật thằng năng chom ắt khlai tới ñom dây tam trong năng bần thaim pi ka sđap visu luk nea nieng a chol tơ an rư sđap ka phsai lang veng kam vithi chang srong robos visu barang RFI nư knong ke ha tom kor www.khmer.rfi.fo rư chi phisa barang www.khmer.rfi.fr ហគមខ្មែរនៅប្រទេសបារាំងបំបីប្រព័ន្ធគឺជាចំណងជើងនៃពិព័រណ៍គំនូររបស់វិចិត្រករនៅជានិច្ចនៅក្នុងទីក្រុងប៉ារីផ្ទាំងគំនូរតាមបែបសិល្បៈទំនើបរបស់វិចិត្រករខ្មែរមកពីខេត្តបាត់ដំបងត្រូវបានដាក់តាំងនៅបង្ហាញលក់នៅហ្គាឡារីមួយដែលមានឈ្មោះថាលីដែលមានម្ចាស់ជាជនជាតិខ្មែរគឺលោកលឹកលីសាតសូមអញ្ជើញស្ដាប់បទយកការរបស់ឈៀងបុផាពីទីក្រុងប៉ារីនៅចំកណ្ដាលក្រុងប៉ារីស្ថិតនៅក្នុងសង្កាត់អ្នកមានឈ្មោះថា Saint-Germain-de-Prés Galerie Lee បានតាំងបង្ហាញរូបគំនូរប្រមាណ8ផ្ទាំងមានទាំងធំមានទាំងតូចដែលគូសវាឡើងដោយវិចិត្រករវ័យក្មេងឈ្មោះនៅជានិចនេះគឺជាលើកទី3ហើយដែលលោកលឹកលីសាតម្ចាស់ Galerie Lee តាំងស្នាដៃគំនូររបស់យុវជននៅជានិចខ្ញុំមានកម្រិតមួយដើម្បីចង់បានអ្នកគំនូរពីស្រុកយើងមកដើម្បីឲ្យគេដឹងស្នាដៃថាក្មួយក្មួយឬបងប្អូនយើងអ្នកគ្រូប៉ុណ្ណឹងជាមួយអ្នកគេនៅស្រុកប្រាំងនៅអាមេរិកឲ្យដឹងស្នាដៃស្រុកយើងផងថាយើងស្រុកយើងវាធ្លាប់មានសង្គ្រាមមានអីអាហ្នឹងយើងកុំនិយាយទៅទៀតក៏ប៉ុន្តែខ្ញុំនៅនេះមុខមាត់ខ្ញុំខ្មែរខ្ញុំត្រូវថាបង្ហាញស្នាដៃអ្នកក្មេងៗជំនាន់ក្រោយឲ្យដឹងថាជាមួយអ្នកគេអ្នកបារាំងឬអាមេរិកអ៊ីតាលីអញ្ចឹងទៅអកេតាណែយើងនៅនោះស្រុករបស់យើងសង្គ្រាមតែមិនចប់មែនប៉ុន្តែឥឡូវនេះក្មេងខ្មែរនេះគេគូខ្លាំងជាងអ្នកនៅសបារាទៀតអញ្ចឹងបានខ្ញុំប្រាប់ទៅក្មេងឥឡូវនេះអ្នកសម័យក្រោយនេះឲ្យដឹងថាយើងមាន gallery ខ្មែរយើងមួយដែរតាមបីឲ្យដឹងអ្នកចេះគូអ្នកមកពីស្រុកខ្មែរយើងអញ្ចឹងទៅណាបាននិយាយពីវិចិត្រករនៅជានិច្ចនោះឈ្មោះនេះនឹងអាចប្លែកណាស់សម្រាប់សាធារណជនក៏ប៉ុន្តែបើគេនិយាយអំពីតួសម្ដែងឈ្មោះសូលីដែលជាបងប្រុសរបស់បូរ៉ានៅក្នុងរឿងកោះពេជ្ររបស់សមិទ្ធករជូដាវីវិញនោះគេប្រហែលជាអាចនឹកភ្នកចំណាំមុខបាននៅជានិច្ចជំនាញពិតប្រាកដរបស់នៅជានិច្ចគឺការងារសិល្បៈគំនូរដែលខ្លួនគេបានរៀនសូត្រនៅខេត្តបាត់ដំបងនិងនៅតាមរយៈការសិក្សារយៈពេលខ្លីនៅប្រទេសបារាំង
ពេលខ្ញុំធ្វើការងារខ្លួនឯងខ្ញុំគិតថាខ្ញុំគូខ្ញុំអត្រូវការតាមក្រមបែបនៅក្នុងសាលាទេគួរឲ្យខ្ញុំចង់បង្ហាញពីក្នុងចិត្តរបស់ខ្ញុំក្នុងខ្លួនរបស់ខ្ញុំក្នុងការគិតរបស់ខ្ញុំថាថាយើងមានរបៀបនៃការគូនៅក្នុងសាលាទេបរៀនយើងថាគូត្រូវគូបែបនេះគូរូបនឹងត្រូវតែប្រយ័ត្នការបន្លាក់ខ្ញុំអត់ដែលធ្វើបានព្រោះជីវិតរបស់ខ្ញុំខ្ញុំរស់នៅវាភ្លុកភ្លក់វាអញ្ចឹងខ្ញុំគិតថាការស្អាតរបស់
ដែលគាត់ដាក់ដំណើរជើងវាស្អាតមែនទែនគាត់ដើរដូចអត់មានខ្វល់អីទាំងអស់គាត់សុបាយចិត្តនឹងដើរលើតែមនុស្សដែលគេឆ្លាប់តែពាក់នឹងជើងដើរលើក្រោដល់ក្វក់អីបើតែអត់ទេអ្នកទេអ្នកដែលបែងចែកថាវាក្វក់បំបីប្រព័ន្ធរបស់នៅជំនិចមិនមែនមានន័យត្រឹមតែនៅក្នុងក្របខណ្ឌសិល្បៈគំនូរតែប៉ុណ្ណោះទេ ក៏ប៉ុន្តែនៅជំនិចចង់សម្ដៅផងដែរប្រព័ន្ធសង្គមដែលសិល្បៈក៏ខ្លួនឯងកំពុងតែរស់នៅដូចចាស់ចាស់តែនិយាយប្រហែលនេះយើងត្រូវគោរពមនុស្សចាស់ជាងយ៉ាងម៉េចអីយ៉ាងម៉េចចូលក្នុងសង្គមនេះយើងត្រូវធ្វើយ៉ាងនេះយ៉ាងនេះអញ្ចឹងវាបង្កើតស៊ីស្តមមួយក្នុងខ្លួនរបស់យើងក្នុងគុកបាល់របស់យើងយើងតែងតែដើរតាមអ្វីដែលគេប្រាប់នឹងតែចំពោះខ្ញុំខ្ញុំថាវាពេលខ្លះវាល្អប៉ុន្តែពេលខ្លះវាក៏មិន
គិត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 
ក៏នៅមានបាយស៊ីហូបចុកស្អាតតាមានរៀបរៀបនឹងថារស់ព្រោះនោះដល់មានន័យអីទៅក្នុងកាត់ជេនៅក្នុងសង្កាត់ខ្ញុំនេះបើខ្ញុំយកអង្គវត្តខ្ញុំសុំទោសអ្នកកំនូជាទេសចរគោខ្ញុំលក់មិនដាច់ដែរព្រោះនៅក្នុងសង្កាត់នេះតែសង្កាត់គេអ្នកកំនូគេគិតតែវែងឆ្ងាយគេកំនូគេថាវាចេញពីក្នុងកាពះគេចេញពីអារម្មណ៍របស់គេមក ប៉ុន្តែដែលកំនូយើងគូតាមសភៅតាមអីទាំងខ្ញុំដូចមិនដឹងទេអានឹងគឺអ្នកជំនួញជាផ្សេងទៀតចឹងមិនរបស់ខ្ញុំទេហ្នឹងកំនូជនិតកំនូវាចេញពីក្នុងអារម្មណ៍វាចេញពីក្នុងចិត្តយើងមកមិនគូទេថាយើងឃើញតាចាយើងគូនេះតាសម្រាប់ពួកអ្នកទៅចិត្តចរយើងចឹងទេកំនូទាំងអស់នៅក្នុងហាងខ្ញុំនេះយើងត្រូវតែគិតប្រចារណា លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង8យប់នេះតទៅលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញមួយម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង7ព្រឹកស្អែកសូមអរគុណពិសាលនិងសហការីវិទ្យុបារាំងអន្តរ